ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាលោកផៃវណ្ណាដើម្បីទប់ស្កាត់វីរុសកូវីដ-19ប្រទេសអាស៊ានមួយចំនួនបានបិទជើងហោះហើរពីចិនចុះកម្ពុជាអាចទេបងប្អូនណាគ្រប់គ្រងខ្លាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់លោកផៃវណ្ណៈស្នើសុំនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎កាលពីល្ងាចថ្ងៃទី27ខែមករាឆ្នាំ2020នាពេលម្សិលមិញនេះក្រសួងសុខាភិបាលបានប្រកាសឲ្យដឹងថាប្រទេសកម្ពុជារបស់យើងមានករណីឆ្លងវីរុសកូវីដ-19ជាលើកទី1ទៅលើយុគចាទៅលើជនជាតិចិនម្នាក់ដែលបានធ្វើដំណើរពីទីក្រុងវូហានមកក្រុងព្រះសីហនុដែលដំណឹងនេះធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភនិងភិតភ័យជាខ្លាំងម្យ៉ាងវិញទៀតតាមរយៈ Facebook និងសារព័ត៌មានជាច្រើនបានចុះផ្សព្វផ្សាយសូមឲ្យមានការបិទជើងហោះហើរពីទីក្រុងវូហានដែលជាទីក្រុងផ្ទុះវីរុសកូវីដ-19ថ្មីនេះជាបណ្ដោះអាសន្នសិនចំណែកលោកផៃវណ្ណាដែលជាអ្នកលេងបណ្ដាសង្គមមួយរូបដ៏ល្បីល្បាញនោះបានលើកឡើងក្នុងភិច្ចរបស់ខ្លួនផ្ទាល់ថាដើម្បីទប់ស្កាត់ការឆ្លងរៀលដាលនៃជំងឺផ្លូវដង្ហើមកូវីដ-19មានប្រទេសមួយចំនួនក្នុងអាស៊ានបានបិទជើងហោះហើរពីចិនមកប្រទេសរបស់ពួកគេហើយចុះកម្ពុជាអាចទេបងប្អូនខ្លះគាំទ្រអត់នេះគឺជាការលើកឡើងរបស់ផៃវណ្ណៈលោកផៃវណ្ណាមានការស្នើសុំក៏ដូចជាសួរយោបល់ពីប្រជាជនរបស់យើងទាំងអស់គ្នានិងថ្នាក់ដឹកនាំទាំងអស់គ្នាថាតើអាចទេបើសិនជាបិទជើងហោះហើរបណ្ដោះអាសន្នពីប្រទេសចិននោះដើម្បីជៀសវាងការឆ្លងរាលដាលពីវីរុសដ៏កាចសាហាវនិងលឿនបំផុតគឺវីរុសកូវីដ-19ថ្មីនេះចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក៏ដូចជាអត្ថបទព័ត៌មានអត្ថបទចំណេះដឹងផ្សេងផ្សេងទៀតនោះសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា